បាទនេះជាប្រភេទវល់ចង់ឯងគេថាជាប្រភេទវល់ព្រេងបាទប្រភេទវល់ព្រេងមកចងស្អាតណាបាទនេះជាប្រភេទវល់ចង់ឯងគេថាជាប្រភេទវល់ព្រេងបាទប្រភេទវល់ព្រេងមកចងស្អាតណាបាទនេះជាប្រភេទវល់ចង់ឯងគេថាជាប្រភេទវល់ព្រេងបាទប្រភេទវល់ព្រេងមកចងស្អាតណា